បាទមានបងប្អូនយើងក៏ឆ្ងល់ច្រើនដែរតើតើតឹងហេតុអីបានពានរង្វាន់ Asian Women Cup ឆ្នាំ2024ឬបងប្អូនស្គាល់ពីមុន AFF Championship ហ្នឹងហេតុអីអត់មានហ្វីលីពីនអត់មានថៃអត់មានមីយ៉ាន់ម៉ានិងអត់មានវៀតណាមបងប្អូនបាទហើយមានសួរបងប្អូនដែលគ្រប់គ្រងវិស័យកីឡាបាល់ទាត់នៅកម្ពុជាជាពិសេសបងប្អូនកំពុងតែគ្រប់គ្រងក្រុមជម្រើសជាតិនារីរបស់យើងកំពុងតែបំពេញបេសកកម្មនៅប្រទេសឡាវនៅក្នុងពានរង្វាន់ Asian Women's Cup ឆ្នាំ2024ហើយបងប្អូនជាច្រើនបានជូនពរឲ្យក្រុមជម្រើសជាតិនារីឡើងទៅកាន់វគ្គពាក់កណ្ដាលដាច់ព្រាត់ជាលើកដំបូងដើម្បីហៅថាជាឈ្នន់បាទជាក្រុមខ្ល้ายជាក្រុមមួយកាន់តែល្អប្រសើរទៅប្រកួតប្រជែងខ្ពស់នាពេលខាងមុខទៀតបាទបងប្អូនទាំងអស់គ្នាហេតុអីបានអត់មានហ្វីលីពីនអត់មានថៃអត់មានមីយ៉ាន់ម៉ាអត់មានវៀតណាមដោយសារតែពានរង្វាន់ Asian Women Cup បាទឆ្នាំនេះគឺមានការកែប្រែបាទកន្លងទៅដូចខ្ញុំប្រាប់បងប្អូនហើយបាទគឺការប្រកួតពានរង្វាន់បាទបាល់ទាត់នារីបាទប្រចាំតំបន់អាស៊ីអាគ្នេយ៍នេះឃើញថាចាប់ដើមតាំងពី2004មកបាទខ្ញុំបានរាប់ឡើងវិញយុគមិញខ្ញុំថាប្រហែល13ឬក៏14ដងអញ្ចឹងការលេងតាំងពី2004មកគឺរហូតដល់ពេលនេះត្រឹមតែ12ដងទេបងប្អូនហើយបើដល់ឆ្នាំ2024នេះមានន័យថា13ដងបាទបងប្អូនទាំងអស់គ្នាការកែប្រែនេះគឺបានធ្វើឡើងកន្លងទៅយើងមានថៃមានមីយ៉ាន់ម៉ាមានអីហ្នឹងគឺប្រកួតជាមួយគ្នាបាទប្រកួតជាមួយគ្នានៅក្នុងពានរង្វាន់បាល់ទាត់នារីប្រចាំតំបន់អាស៊ីអាគ្នេយ៍ហ្នឹងប៉ុន្តែលើកនេះគឺរុញឲ្យមានការប្រកួតជម្រុះវិញបងប្អូនបាទជម្រុះវិញដោយសារតែក្រុម4ផ្សេងទៀតនៅចាំបាទនៅចាំគេមានកម្រិតដូចខ្ពស់នៅចាំដូចជាហ្វីលីពីនដែលជាជើងឯកឆ្នាំ2022ហ្វីលីពីនថៃជើងឯកច្រើនជាងគេគេនៅចាំមីយ៉ាន់ម៉ានិងវៀតណាមហ្នឹងគឺ4ក្រុមហ្នឹងបាទ4ក្រុមហ្នឹងគឺគេនៅចាំឆ្នាំ2025ម្នាក់ហើយសម្រាប់ក្រុមដែលកំពុងតែប្រកួតនាពេលនេះនៅប្រទេសឡាវនោះគឺមានកម្ពុជាឥណ្ឌូនេស៊ីម៉ាឡេស៊ីឡាវសិង្ហបុរីនិងទីម៉ូឡេស្តេបាទទីម៉ូឡេស្តេនេះខ្ញុំអាននេះគឺអានតាមសូសៀងឬក៏អានតាមលិខិតបាទផ្លូវការនានារបស់រដ្ឋរបស់យើងបាទរាជរដ្ឋាភិបាលដែលបានចេញផ្សាយទៅគាត់ប្រើថាទីម៉ូឡេស្តេអញ្ចឹងក្រុម6នេះគឺបែងចែកជា2ពូលលេងនៅក្នុងពានរង្វាន់ Asian Women Cup ឆ្នាំ2024នេះហើយពូល A បងប្អូនបានឃើញពូល A មានឡាវមានទីម៉ូឡេស្តេមានសិង្ហបុរីហើយពូល B មានកម្ពុជាមានឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីអញ្ចឹងក្រុម2ពូលហ្នឹងគឺក្រុមណាដែល2ពូលហ្នឹងមានមួយពូលមាន3ក្រុមហ្នឹងហើយក្រុមណាដែលមានបន្ទុកលើគេ2ក្រុមឡើងទៅកាន់វគ្គពាក់កណ្ដាលដាច់ព្រាត់បាទពាក់កណ្ដាលដាច់ព្រាត់រហូតដល់ជើងឯកចឹងទៅអញ្ចឹងកម្ពុជាយើងគឺថ្ងៃទី29ត្រូវប៉ះម៉ាឡេស៊ីដែលជាប្រកួតទី2បន្ទាប់ពីស្មើឥណ្ឌូនេស៊ីបន្ទាប់ពីស្មើឥណ្ឌូនេស៊ី0ទល់នឹង0ហើយថ្ងៃទី26ឥណ្ឌូនេស៊ីត្រូវប៉ះបាទក្រុមម៉ាឡេស៊ីអញ្ចឹងតើតោងតនឹងការលេងបែងចែកនេះអញ្ចឹងក្រុមដែលនៅចាំមុននោះគឺនៅចាំមុនគឺលេងពានរង្វាន់នេះពានរង្វាន់ដដែលនេះប៉ុន្តែនៅឆ្នាំ2025ខាងមុខបាទគឺមានឈ្មោះថា Asian Women Championship 2025ដែលមានហ្វីលីពីនមានថៃមានមីយ៉ាន់ម៉ានិងមានវៀតណាមនឹងហើយចុះគេយកប្រមាណក្រុមនៅក្នុងពានរង្វាន់ដែលជម្រុះកំពុងតែជម្រុះនៅឡាវហ្នឹងគឺគេយក3ក្រុមបងប្អូនអញ្ចឹង3ក្រុមហ្នឹងសម្ដៅទៅលើលេខ1លេខ2លេខ3លេខ1លេខ2លេខ3គឺមានឱកាសទៅប្រកួត
បាទពានរង្វាន់ Asian Women Championship ឆ្នាំ2025ឬមួយក៏ហៅថា Asian Women Cup ឆ្នាំ2025នេះពេលខាងមុខបាទហើយការប្រកួតហ្នឹងគឺអាចថាចាប់ដើមចុងឆ្នាំដូចយើងប្រកួតនេះពេលបច្ចុប្បន្ននេះដែរបាទអញ្ចឹងឧទាហរណ៍ថាបើសិនជាបាន3ក្រុមបើកម្ពុជាឡើងទៅកាន់វគ្គ4ក្រុមឧទាហរណ៍អញ្ចឹងណាវគ្គ4ក្រុមហើយកម្ពុជាឡើងទៅកាន់វគ្គផ្ដាច់ព្រ័ត្រមានន័យថាលេខ1លេខ2level វគ្គផ្ដាច់ព្រ័ត្រគឺឡើងទៅអូតូហើយប៉ុន្តែសម្រាប់អ្នកដែលយកប្រកួតយកលេខ3នៅក្នុងបាទពានរង្វាន់ Asian Women Cup ឆ្នាំ2024វគ្គជម្រុះនៅឡាវនេះអញ្ចឹងលេខ3ក៏សំខាន់ដែរនៅពេលដែលឈ្នះការប្រកួតបានលេខ3គឺយើងមានឱកាសបាទទៅប្រកួតនៅក្នុងបាទពានរង្វាន់បាទ Asian Women Championship ឆ្នាំ2025ខាងមុខដែលសម្បូរទៅដោយក្រុមខ្លាំងៗហ្វីលីពីនថៃមីយ៉ាន់ម៉ានិងវៀតណាមចា៎អញ្ចឹងសរុបសេចក្តីមកវិញសង្កេតថាបងប្អូនយល់យើងប្រកួតនៅក្នុងប្រទេសឡាវនេះពេលបច្ចុប្បន្ននេះយើងជាលក្ខណៈប្រកួតជម្រុះមាន6ក្រុមដែលមូលហេតុដែលអត់មានក្រុមខ្លាំងៗដូចខ្ញុំបានជម្រាបជូនបងប្អូនអញ្ចឹងបានឲ្យកម្ពុជាយើងឡើងទៅវគ្គបន្តទៀតហើយបានលេខ3ឬក៏ឡើងទៅកាន់វគ្គផ្ដាច់ព្រាត់គឺយើងមានឱកាសបាទទៅជួបក្រុមហ្វីលីពីនទៅជួបក្រុមថៃនិងជួបមីយ៉ាន់ម៉ានិងវៀតណាមអញ្ចឹងការបែងចែកមានឲ្យមានវគ្គជម្រុះនេះបងប្អូនគឺទើបតែធ្វើនៅឆ្នាំ2024នេះទេហើយឆ្នាំកន្លងទៅគឺលេងធម្មតាគឺលេងពូលជាមួយគ្នាមានថៃមានហ្វីលីពីនមីយ៉ាន់ម៉ាវៀតណាមអញ្ចឹងទៅចាប់ពូលបែងចែកជា2ពូលហើយលេងទៅក្រុមណាឡើងទៅវគ្គបន្តយកជើងឯកមកប៉ុន្តែឥឡូវនេះគឺអត់ទេគឺចាប់ដើមហើយរបៀបលេងវិធីលេងថ្មីដែលភាសាបច្ចេកទេសបាទ format ដូរទម្រង់លេងថ្មីបាទទម្រង់លេងថ្មីដែលចាប់ដើមពីឆ្នាំ2024នេះឯងអរគុណបងប្អូនមានប៉ុណ្ណេះសង្ឃឹមថាបងប្អូនយល់ហើយអស់ចម្ងល់តាក់ទងទៅនឹងបាទបាល់ទាត់នារីរបស់យើងដែលកំពុងតែប្រកួតនៅប្រទេសឡាវជម្រាបលាបាទ